សួស្តីបងប្អូនបងប្អូននៅក្នុងបណ្ដាញសង្គម YouTube នៅថ្ងៃនេះខ្ញុំមកចែករំលែកចំណេះដឹងតិចតួចទាក់ទងអំពីកង់3ឥណ្ឌានៅមុនចូលដល់វីដេអូនេះដែរអ្នកដែលមកថ្មីកុំភ្លេចជួយចុច Subscribe និង Like អ្នកមួយផងដើម្បីបានវីដេអូថ្មីៗបន្តទៀតនៅក្នុងវីដេអូនេះដែរគឺខ្ញុំចង់បង្ហាញអំពីស្ទប់ការពារអាវភ្លៀងគឺស្ទប់ការពារអាវភ្លៀងគឺវាពណ៌ក្រហមៗនៅក្បែរអាវភ្លៀងហ្នឹងនៅពេលដែលអ្នកទាំងអស់គ្នាបានដាក់ស្ទប់ការពារអាវភ្លៀងពេលដែលអ្នកទាំងអស់គ្នាបានដាក់ហើយគឺមេឃភ្លៀងមកគឺវាអត់សើមដល់អាវភ្លៀងរបស់យើងទេប្រសិនបើយើងមិនចង់ទៅលាក់អាវភ្លៀងប្រសិនបើអ្នកទាំងអស់គ្នាមិនបានដាក់ស្ទប់អាវភ្លៀងនឹងទេគឺពេលដែលមេឃភ្លៀងមកទី1គឺអាចនឹងទឹកភ្លៀងហូរចូលក្នុងអាចទឹកភ្លៀងចូលក្នុងហើយនឹងអាចសើមអាវភ្លៀងរបស់យើងទៀតធ្វើឲ្យអាវភ្លៀងរបស់យើងនឹងស្អាប់នៅពេលដែលអ្នកទាំងអស់គ្នាបានដាក់ស្ទប់ការពារអាវភ្លៀងនឹងទៅពេលដែលមេឃភ្លៀងមកគឺវាអត់សើមដល់អាវភ្លៀងរបស់យើងទេបណ្ន័យថាពេលដែលមេឃភ្លៀងម្មមគឺវាអត់សើមដល់អាវភ្លៀងយ៉ាងទេគឺវាងាយស្រួលពេលដែលយើងបានដាក់អានឹងទៅពេលដែលមេឃភ្លៀងមកគឺវាអត់ហូរចូលក្នុងទេគឺវាហូរចេញក្រៅគឺនឹងអាស្ទប់ការពារអាវភ្លៀងហ្នឹងគឺវាហូរចេញក្រៅអាពណ៌ក្រហមក្រហមហ្នឹងគឺវាហូរចេញក្រៅហើយស្ទប់អាវភ្លៀងនេះដែរគឺវាមានតម្លៃយ៉ាងធូរថ្លៃដែរទេគឺមួយចំហៀងតែ 10,000 ទេអញ្ចឹងបណ្ន័យថាបើសិនណាអ្នកនរអគ្នាចង់ដាក់គឺសងខាងគឺអស់ 20,000 ហើយគឺមួយចំហៀង 10,000 គឺអាស្ទប់ហាងតូចហ្នឹងគឺយើងសម្រាប់ត្រើទឹកភ្លៀងព្រោះឥឡូវនេះគឺជារដូវភ្លៀងសផងអញ្ចឹងអ្នកនរអគ្នាអាចធ្វើការដាក់ស្ទប់នឹងទៅដើម្បីកុំឲ្យវាហូរចូលក្នុងបណ្ន័យថាពេលដែលវារលំតិចតិចអីគឺមេឃភ្លៀងមកគឺវាហូរចូលក្នុងគឺវាហូរចូលក្នុងហើយធ្វើឲ្យអាវភ្លៀងរបស់យើងនឹងស្រអាប់ទៀតអញ្ចឹងអ្នកនរអគ្នាដែលមិនទាន់បានដាក់អាចធ្វើការដាក់ទៅគឺវានឹងធូរថ្លៃដែរទេដំបូងឡើយគឺខ្ញុំមិនទាន់បានដាក់ដែរដល់ពេលខ្ញុំសាកដាក់ហើយគឺវាល្អមែនគឺពេលដែលមេឃភ្លៀងមកគឺវាអត់សើមអាវភ្លៀងរបស់យើងទេហើយក៏វាអត់ហូរចូលក្នុងដែរបណ្ន័យថាវាហូរចេញក្រៅអានឹងរបៀបដូចទៅទឹកចឹងហ្នឹងហើយវីដេអូហ្នឹងមានតែប៉ុណ្្នឹងឯងសូមកុំភ្លេចចូលចុច Subscribe